កម្មវិធីពិភពសំណើចផ្ដល់ជូនសំណើចខ្សែក្អាក្អាយទៀតណាណាខ្ញុំប្រាថ្នាសូមកុំឲ្យជួបឯងទៀតពីក្រុមតារាកំប្លែងអាជីពរបស់ក្រុមនេះគុយមិនដឹងឆ្លើយទេអញ្ជើញប្រសាសាក់មើលម្ដងទៅចាសើបទៀតស្នេហាយើងស្នេហាអន្តោពួកឯងលោកជួយកុំផ្លៃសំលុបថ្មីទូទាំងប្រទេសបងអើយសាយស្ទលរីរត់ថ្ងៃសៅចាប់ពីម៉ោង 10:30 នាទីព្រឹករហូតដល់ម៉ោង 12:30 នាទីថ្ងៃត្រង់ពិភពសំឡេងសាយសាយដល់ភាពសប្បាយរីករាយរយៈពេលជាង2ម៉ោងកម្មវិធីនេះក៏មានការចូលរួមពីសិល្បករសិល្បករនីល្បីៗនៅក្នុងព្រះរាជាណាចក្រកម្ពុជាផងដែរកម្មវិធីពិភពសំឡេង